ចាំសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនៅចាំតាមដានស្ដាប់រាល់ព័ត៌មាននិងចំណងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ទៅជំរាបជូនជាមួយនឹងព័ត៌មានថ្មីមួយទាក់ទងទៅនឹងព្រឹត្តិការណ៍ក្នុងសង្គមដែលមានចំណងជើងថាទឹកចិត្តប្របីមែនជួយសារផងអនិច្ចជនជាតិខ្មែរលោកស្រីសោមមេតារងបានបរិច្ចាគថវិកាដល់ផ្ទាល់ខ្លួនទៅកាន់មន្ទីរពេទ្យគុណធៈបុប្ផាព្រមទាំងទ្រព្យមរតកទាំងអស់របស់លោកស្រីចំនួនចាដឹងកាន់តែច្បាស់តោះសប្បុរសជនរូបនេះគឺលោកស្រីសោមមេតារងគាត់មានប្រាក់ប៉ុន្មានសម្រាប់បរិច្ចាគជូនមន្ទីរពេទ្យគុណធៈបុប្ផាទឹកចិត្តដល់ប្រពៃរបស់គាត់នេះសូមតែជំរំតាមដានជាមួយខ្ញុំទាំងអស់គ្នាក្នុងអត្ថបទខាងក្រោមតែមុននឹងឈានចូលដល់ព័ត៌មាននេះកាន់តែលម្អិតសូមតែជំរំជួយ Subscribe ឲ្យ Channel វិញខ្ញុំម្នាក់មួយសិនចុច Subscribe រួចហើយសូមជួយចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តទៀតចា៎សូមបញ្ជាក់ផងដែរថាមន្ទីរពេទ្យគុណធៈបុប្ផាគឺជាកន្លែងសង្គ្រោះកុមាររាប់លានអ្នកនៅក្នុងប្រទេសកម្ពុជាដែលលោកវិជ្ជបណ្ឌិតរ៉េតរីឆើគឺជាស្ថាបនិកជនជាតិបរទេសដែលបង្កើតនៅមន្ទីរពេទ្យនេះឡើងក្នុងគោលបំណងដើម្បីជួយសង្គ្រោះដល់អាយុជីវិតកុមារកំព្រាដោយមិនមានការចំណាយប្រាក់មួយកាក់មួយសេននោះទេដោយឡែកក្រោយពីការគ្រប់គ្រងរបស់លោកវិជ្ជបណ្ឌិតរូបនេះកាលពីលោកមិនទាន់ទទួលមរណភាពនោះលោកបានខំប្រឹងប្រែងដើរស្វែងរកនៅជំនួយជាច្រើនចាមិនថាក្នុងប្រទេសនិងក្រៅប្រទេសនោះឡើយដើម្បីយកប្រាក់មកគត់គង់ដល់មន្ទីរពេទ្យគុណធៈបុប្ផាឲ្យមានដំណើរការនិងដូចជាបន្តជួយទៅដល់អាយុជីវិតរបស់កុមាររាប់លានអ្នកគួរយ៉ាងមកដល់ពេលនេះវិញបើទោះបីជាលោកវិជ្ជបណ្ឌិតបានទទួលមរណភាពក៏ដោយក៏នៅមានកូនខ្មែរជាច្រើនរូបនៅតែបន្តជួយដល់មន្ទីរពេទ្យគុណធៈបុប្ផាជាបន្តក្នុងនោះដែរលោកស្រីសោមមេតារងអនិច្ចជនខ្មែររស់នៅសហរដ្ឋអាមេរិកបានបរិច្ចាគថវិកាផ្ទាល់ខ្លួនចំនួន 10,000 ដុល្លារដល់មន្ទីរពេទ្យគុណធៈបុប្ផាហើយលោកស្រីក៏នឹងចាត់ចែងឲ្យមេធាវីធ្វើបណ្ដាំមរតកមួយទុកពេលដែលលោកស្រីស្លាប់ដោយប្រគល់ទ្រព្យសម្បត្តិគ្រប់យ៉ាងដែលលោកស្រីមាននៅសហរដ្ឋអាមេរិកយកទៅលោកដើម្បីយកលុយទាំងនោះមកបរិច្ចាគឲ្យមន្ទីរពេទ្យគុណធៈបុប្ផាចា៎គូបញ្ជាក់ផងដែរថាលោកស្រីសោមមេតារងធ្លាប់បានបរិច្ចាគថវិកាដល់មន្ទីរពេទ្យគុណធៈបុប្ផាចំនួន5ដងរួចមកហើយដោយក្នុងឆ្នាំទី1ឆ្នាំទី2ចំនួន 1,000 ដុល្លារក្នុងឆ្នាំទី1ចំណែកលើកឆ្នាំទី3គឺចំនួន 10,000 ដុល្លារក្នុងឆ្នាំនេះទៀតផងចា៎នេះគឺជាសារបញ្ជាក់របស់ចាអ្នកកសែតសុវណ្ណធីចាពិតជាទឹកចិត្តដល់ប្របីមែនរបស់លោកស្រីចាគឺជាមន្ទីរពេទ្យដែលសង្គ្រោះកុមារនៅស្រុកខ្មែររបស់យើងលោកស្រីពិតជាមានទឹកចិត្តសប្បុរសធម៌ខ្លាំងណាស់ចាដូច្នេះព័ត៌មានតាក់ទងទៅនឹងការជួយដល់មន្ទីរពេទ្យគុណធៈបុប្ផារបស់លោកស្រីសោមមេតារងមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មាននិងចំណេះដឹងថ្មីៗបន្តពី Channel យើងខ្ញុំសូមមេត្តាជួយ Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា